ក្មេងស្រីម្នាក់នេះបានចូលរួមកម្មវិធីប្រកួតលោតចម្ងាយប៉ុន្តែនាងមានខ្មោចនៅចាំជួយហើយខ្មោចបាន3នាងរត់ឡើងលឿនសំដៅទៅខាងមុខរហូតមកដល់កន្លែងគោលដៅនាងពិតជាលោតបានឆ្ងាយខ្លាំងធ្វើអ្នកគ្រប់គ្នានឹកស្មានមិនដល់ទេរហូតដល់ថ្នាក់បំបែកឯកតកម្មកំណត់ត្រាអ្នកលោតបានឆ្ងាយជាងគេបំផុតប៉ុន្តែនៅពេលដែលដៃគូប្រកួតរបស់នាងផ្សេងទៀតចាប់ផ្ដើមលោតក៏ត្រូវបានខ្មោចឈរបាំងនៅខាងមុខធ្វើឲ្យនារីម្នាក់នឹងដួលធ្លាក់ខ្ពស់តែម្ដងហើយនាងលោតបានចម្ងាយស្ទើរតែមិនបាន1ម៉ែត្រផងដូចនេះហើយនាងគិតថាច្បាស់ជាមានអ្វីកើតឡើងចំពោះខ្លួនមិនប្រក្រតីជាមិនខានបន្តមកទៀតក្រុមឈុតអាវពណ៌ខៀវបានប្រកួតទៅលើវិញ្ញាសាផ្សេងមួយទៀតគឺគប់ដុំដែកវិញម្ដងដូចជាលើកមុនដដែលគឺគប់មិនបានចម្ងាយ1ម៉ែត្រទេនេះយើងពីក្រុមអាវពណ៌ក្រហមដែលមានខ្មោចចាំជួយស្រាប់ពេលដែលគប់ចេញទៅភ្លាមខ្មោចបានលោតចាប់រត់ទៅខាងមុខរហូតដល់ផុតទីតាំងកំណត់មិនតែប៉ុណ្ណោះខ្មោចមួយនឹងបានគប់ទៅបុកចំក្បាលមីក្រូរបស់គណៈកម្មការថែមទៀតហើយមានតែក្មេងស្រីដែលមានឈ្មោះថាម៉ារីតែម្នាក់គត់ដែលអាចមើលឃើញខ្មោចមួយនេះឈុតបន្តមកទៀតគឺវិញ្ញាសាលោតកម្ពស់វិញម្ដងម៉ារីនៅតែធ្វើវាបានសម្រេចអស្ចារ្យខ្លាំងមែនទែនពីព្រោះតែមានការជួយពីខ្មោចចំណែកក្រុមអាវខៀវវិញតែងតែជួបបញ្ហាវេទនាជានិច្ចលទ្ធផលស្ទើរតែមិនអាចទទួលយកបានទេបន្ទុកចាញ់ទៅលើក្រុមនារីពាក់អាវពណ៌ក្រហមរហូតឈុតបន្តមកទៀតគឺជាវិញ្ញាសារត់ប៉ុណ្ណឹងដំបូងឡើយពួកគេរត់ប៉ុណ្ណឹងគ្នាដោយលក្ខណៈស្វិតស្វែងដេញបកាត់បកោយគ្នាទេគ្រាន់តែក្រុមនារីអាវពណ៌ក្រហមរៀងចាញ់ព្រៀបតែបន្តិចខ្មោចបានចេញមកចាប់ទាញក្រុមនារីអាវខៀវមិនឲ្យរត់ទៅមុខរួចទេខំរត់យ៉ាងណាក៏នៅកន្លែងដដែលជាលទ្ធផលក្រុមនារីអាវពណ៌ក្រហមទទួលបានជ័យជំនះក្លាយជាជើងឯកលើកពានទៅ